្តីលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 ព្រឹកសាលារៀនអន្តរជាតិអាមេរិកាំង AIS ជាសាលាជំនេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មនៅលោកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តលោកនាងបានស្ដាប់ដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់ហេងឧត្តមដែលនិយាយពីមានការព្រួយបារម្ភថាសិលធម៌គ្រូបង្រៀនធ្លាក់ចុះហើយតើគ្រូបង្រៀនល្អគួរតែជាមនុស្សបែបណាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃមានការមើលឃើញថានៅស្រុកខ្មែរសិលធម៌គ្រូបង្រៀនថ្នាក់បឋមសិក្សានិងមធ្យមសិក្សាមានការធ្លាក់ចុះគួរឲ្យព្រួយបារម្ភអ្នកខ្លះយល់ថាឬគល់នៃការធ្លាក់ចុះសិលធម៌នេះគឺដោយសារប្រាក់ខែទាបនិងកម្រិតជីវភាពទន់ខ្សោយហើយការប្រឡងចូលធ្វើគ្រូក៏ពុំសូវរឹតបន្តឹងផ្នែកសិលធម៌ប៉ុន្មានទេអ្នកខ្លះទៀតគិតថាទោះបីជាប្រាក់បៀវត្សឡើងខ្ពស់ក៏ពពកចំណាក្តីក៏មិនអាចកែប្រែសិលធម៌អន់ថយរបស់គ្រូបង្រៀនមួយចំនួនបានដែរព្រោះលុយមិនអាចទិញសិលធម៌នោះបានទេដូច្នេះតើគ្រូបង្រៀនល្អគួរតែជំនួសបែបណាយើងស្ដាប់សេចក្តីរាយការណ៍របស់ហេងឧត្តមដូចតទៅតើអ្វីទៅជាឬសគល់នៃការធ្លាក់ចុះសិលធម៌របស់គ្រូបង្រៀនប្រធានស្ដីទីសមាគមគ្រូបង្រៀនឯករាជ្យអ្នកស្រីអុកឆាយាវីយល់ថាគឺដោយសារប្រាក់ខែទាបនិងកម្រិតជីវភាពទន់ខ្សោយហើយយ៉ាងទៀតការប្រឡងចូលធ្វើជាគ្រូទៀតសោតក៏ពុំសូវរឹតបន្តឹងផ្នែកសិលធម៌និងសុជីវធម៌ប៉ុន្មានទេដែលរើសសិក្ខាកម្មដើម្បីសិក្សានៅផ្នែកគ្រូបង្រៀននេះខ្ញុំគិតថាឥឡូវនេះដូចជាអត់ស្ូវបានផ្អែកទៅលើក្រមសីលធម៌ប្រមាណទេទាំងអ្នករើសទាំងអ្នកដែលផ្ដល់ចំណេះដឹងឲ្យសិស្សានុសិស្សដែលកំពុងតែរៀនវិជ្ជាជីវៈជាគ្រូបង្រៀននឹងដែរអញ្ចឹងសូមឲ្យក្រសួងអប់រំក៏ដូចជាស្ថាប័នពាក់ព័ន្ធនឹងវិស័យអប់រំធ្វើយ៉ាងណាពង្រឹងហើយនឹងការជ្រើសរើសឲ្យមានដំណាក់ជាតិហើយនឹងកុំគិតពីរឿងទុករលួយអញ្ចឹងមានន័យថាគេរើសគ្រូនឹងមិនបានគិតពីសិលធម៌ច្រើនទេចាចាចាបើតាមខ្ញុំមើលទៅដូចជាអត់ឃើញរឿងពីសិលធម៌ទេឲ្យតែអ្នកនឹងឯងមានលុយមានប៉ាក់មានទួកចូលខ្ញុំឃើញថាកន្លងមកគឺជាប់ដោយអូតូម៉ាទិកអញ្ចឹងចាទោះបីជាប្រាក់ខែឡើងខ្ពស់យ៉ាងណាក្តីក៏មិនអាចកែប្រែការធ្លាក់ចុះសិលធម៌របស់គ្រូបង្រៀនបានច្រើនដែរព្រោះលុយមិនអាចទិញសិលធម៌បាននោះទេនេះគឺជាការយល់ឃើញរបស់លោកស៊ូខេមរិនគ្រូឧទ្ទេសនៃសាលាគរុកោសលនិងវិក្រតកាខេត្តកំពង់ធំលោកគ្រូរូបនេះយល់ថាសិលធម៌គ្រូបង្រៀនដើមក្បាលចុះយ៉ាងគំហុកនាពេលសប្តាហ៍នេះគឺមកពីកម្រិតចំណេះដឹងរបស់គ្រូនីមួយៗនោះឯងហើយប្រសិនបើគ្រូនោះជាអ្នកចេះដឹងជ្រៅជ្រះគឺពុំអាចប្រព្រឹត្តអំពើអសីលធម៌បាននោះទេឬគុណនៃការផ្លាច់ចុះនៃសីលធម៌គ្រូរៀនគឺបងជើងគឺថាវាតកតងទៅនឹងចំណេះដឹងនៃគ្រូរៀនតែម្ដងគ្រូបង្រៀនដែលយើងបង្រៀនទៅឲ្យចេញគឺជាងទទួលស្គាល់ថាវានឹងកម្រិតគឺមានកម្រិតត្រង់ថាការប្រឡងជ្រើសរើសចូលនោះគឺយើងមិនបានធ្វើឲ្យវាល្អល្អអំពីការអប់រំគណៈមូលដ្ឋានគឺថាទី2មកក្រោយអញ្ចឹងដល់ពេលយើងរើសពីទី2មកនឹងមិនបានមកដល់យើងរើសចូលមកគ្រូនេះគឺវាមិនបានល្អដែរគឺវាតកតងនឹងបញ្ហាវិញគឺជាបញ្ហាដែលចម្បងជាងគេហើយកត្តាទីតូចទៀតគឺមានរឿងប្រាក់ខែរឿងការរស់នៅជាមួយនឹងមកថាសង្គមខាងក្រៅបន្តទៀតតែរឿងដែលបំដោតសំខាន់ជាងគេនេះគឺ
រឿងកម្រិតការយល់ដឹងនៃគ្រូបង្រៀនយើងតែម្ដងមិញហ្នឹងលោកគ្រូបានលើកឡើងពីរឿងប្រាក់ខែថ្មីថ្មីនេះក្រសួងបានប្រកាសគោលការណ៍ថារហូតដល់ឆ្នាំ2016ឲ្យមានការដំឡើងប្រាក់ខែគ្រូនឹងឲ្យឡើងទៅដល់ទាបបំផុតគឺ80ម៉ឺនរៀលចំពោះលោកគ្រូផ្ទាល់យល់ថាការដំឡើងប្រាក់ខែនឹងអាចលើកកម្ពស់កម្រិតបង្រៀនឬក៏ផ្នែកសិលធម៌គ្រូនឹងឲ្យល្អជាងមុនដែរទេគោលការណ៍ដំឡើងប្រាក់ខែរបស់រដ្ឋាភិបាលនេះគឺវាល្អក៏ប៉ុន្តែការឡើងប្រាក់ខែគ្រូបង្រៀននេះគឺវាមិនបានឆ្លើយតបទៅនឹងតម្រូវការចាំបាច់របស់គាត់ប្រចាំថ្ងៃទេយើងមើលទៅឃើញថាវាច្រើនជាងពីមុនច្រើនណាស់ក៏ប៉ុន្តែយើងគិតនឹងបណ្ដាជំនាញហើយនឹងចំណាយការចាំបាច់របស់គាត់យើងឃើញថាគាត់នៅតែខ្វះយើងឃើញលុយរបស់គាត់នេះសម្រាប់គ្រូបង្រៀនម្នាក់សម្រាប់ទៅជាខ្ញុំផ្ទាល់យើងខ្ញុំអាចចាយបានមួយគ្រប់ហើយទាំងប្រកបប្រផៃទៀតហើយអាគ្រូបង្រៀននៅស្រុកស្រែផងជាងយើងកត់តម្រងតដល់អ្នកដែលមានប្រពន្ធមានកូនតែគាត់ត្រូវបែងជាប្រមាណកាក់ខែគាត់ប៉ុណ្ណឹងឯកូនផងទៅប្រពន្ធផងខ្លួនគាត់ផងដោយសារលោកជាអ្នកបណ្ដុះបណ្ដាលគ្រូបឋមសិក្សាស្រាប់គ្រូបង្រៀនរូបនេះសង្កេតឃើញដោយផ្ទាល់ថាកម្រិតគ្រូបឋមមានសីលធម៌នៅទាបនៅឡើយហើយគ្រូបង្រៀនបឋមសិក្សាខ្លះទៀតប្រព្រឹត្តអំពើអសីលធម៌ដែលលោកយល់ថាពុំស័ក្តិសមជាគ្រូបង្រៀនគេសោះមួយរយៈចុងក្រោយនេះយើងឃើញថាគ្រូបង្រៀនតាមសាលាបឋមជំនួសបានប្រព្រឹត្តខ្លួនកំ3ច្រើនតាមចេះសាព័ត៌មានបានចុះផ្សាយហើយមួយថ្មីយើងឃើញថាគ្រូបង្រៀននៅខេត្តស្វាយរៀងក៏ធ្វើលើរឿងកំ3ទៅរបស់នេះដែរអ្នកស្រីអុកឆាយាវីក៏គិតថាករណីគ្រូបង្រៀនម្នាក់នៅស្រុករំដួលខេត្តស្វាយរៀងនោះដែលឲ្យសិស្សប្រុសស្រាតសម្ពុតសិស្សស្រីអាយុ11ឆ្នាំដោយសារតែនាងអានអក្សរពុំរួចនោះគឺពុំសមរម្យនោះទេក៏ប៉ុន្តែប្រធានស្ដីទីសមាគមគ្រូបង្រៀនឯករាជ្យរូបនេះយល់មួយបែបផ្សេងទៀតថាពេលខ្លះគ្រូមួយចំនួនដាក់ទណ្ឌកម្មសិស្សគឺដោយសារខឹងមួយពេលនិងដោយសារតែចង់បង្ខំសិស្សឲ្យខំប្រឹងរៀនការដែលលោកគ្រូអ្នកគ្រូគាត់ប្រើដូចថាកម្លាំងឬក៏សម្ដីធំតូចដាក់សិស្សានុសិស្សមិនមែនតែសង្គមនេះទេតែពីសង្គមរាជនិយមក៏ធ្លាប់ឃើញគាត់ដាក់សនកម្មដល់សិស្សដែរពេលខ្លះគាត់អត់ទុកកំហឹងអ្វីដែលគាត់ខំប្រឹងផ្ទេដល់សិស្សបានធ្វើឲ្យគាត់បានជ្រុលដៃអញ្ចឹងទៅនេះជាការមួយដែលធ្វើឲ្យមានបញ្ហាចំពោះលោកគ្រូអ្នកគ្រូគាត់ដាក់ទណ្ឌកម្មហួសហេតុទៅលើសិស្សានុសិស្សចា៎ប៉ុន្តែពិតទៅលោកគ្រូអ្នកគ្រូគាត់បើខ្ញុំគិតថាគាត់មិនចង់ប្រើនៅអ្វីដែលគាត់ដាក់ទណ្ឌកម្មជ្រុលហួសហេតុពេកទេប៉ុន្តែដោយសិស្សានុសិស្សមួយចំនួនគាត់អត់ខ្វល់គាត់អត់គិតពីថាតើគាត់ត្រូវខិតខំយ៉ាងណាអញ្ចឹងធ្វើឲ្យគាត់នឹងជ្រុលដៃជើងបន្តិចចឹងចា៎ទ ույ ពីនេះអ្នកជំនាញខាងអប់រំបឋមសិក្សានិងមធ្យមសិក្សាលោកគួចមេងលីដែលជានាយកវិទ្យាស្ថាននឹងចាងវាងសាលាអន្តរទ្វីបអាមេរិកាំងគិតថាទោះបីជាយ៉ាងណាក៏ដោយចុះគ្រូបង្រៀនគឺមិនត្រូវឲ្យមានដាក់ទណ្ឌកម្មនិងប្រើហិង្សាគ្រប់រូបភាពចំពោះកូនសិស្សឡើយហើយបើចង់ដាក់ពិន័យគឺមានវិធីល្អល្អច្រើនណាស់លោកគួចមេងលីការណែនាំគេមានវិធីសាស្ត្រច្រើនណាស់បាទជួនកាលទៅយើងឲ្យទៅសេមេរៀនលើស10ដងអីទៅជួនកាលទៅយើងឲ្យនៅថ្នាក់យឺតជាងគេទៅដើម្បីធ្វើកិច្ចការអីផ្សេងផ្សេងចឹងប៉ុន្តែការប្រើអំពើហិង្សាពាក្យសម្ដីឬក៏រាងកាយគឺមិនប្រព្រឹត្តទេបច្ចុប្បន្ននិយមនេះគឺតែងតែណែនាំឲ្យប្រើចិត្តសាស្ត្រច្រើនចឹងបន្តនៅស្រុកគេគ្រូទាំងអស់ត្រូវការឆ្លងកាត់រៀននៅផ្លូវចិត្តសាស្ត្រហើយនឹងការអភិវឌ្ឍសិស្សនិងយុវជនពីក្មេងទូដល់ពេញធំហ្មងបាទនៅថ្ងៃអាទិត្យទី4តុលាម្សិលមិញវិទ្យុបារាំងអន្តរជាតិ RFC ពុំអាចតាក់ទងសុំការបំភ្លឺណាមួយពីរដ្ឋមន្ត្រីនិងអ្នកណែនាំពាក្យក្រសួងអប់រំបាននោះទេដោយសារតែទូរស័ព្ទគ្មានអ្នកទទួល
ទួលយ៉ាងនេះក្តីបើតាមអនុក្រឹត្យស្តីពីក្រមសីលធម៌វិជ្ជាជីវៈគ្រូបង្រៀនចេញផ្សាយនៅថ្ងៃទី9ខែកញ្ញាឆ្នាំ2008ត្រង់មាត្រា8ចែងថាគ្រូបង្រៀនត្រូវប្រកាន់ខ្ជាប់មនសិការវិជ្ជាជីវៈហើយមាត្រា11សង្កត់ធ្ងន់ថាគ្រូបង្រៀនត្រូវនិយាយស្តីដោយប្រុងប្រយ័ត្ននិងគិតទៅដល់ប្រតិឃាតនៃពាក្យសម្ដីរបស់ខ្លួនចំពោះអ្នកសិក្សានិងសាធារណជនចំណែកមាត្រា12ចែងយ៉ាងច្បាស់ថាគ្រូបង្រៀនមិនត្រូវដាក់ទណ្ឌកម្មខាងផ្លូវកាយនិងផ្លូវចិត្តដែលនាំឲ្យប៉ះពាល់ដល់អ្នកសិក្សានោះទេទន្ទឹមនឹងនេះលោកគួយមីងលីគិតថាការដាក់ទណ្ឌកម្មដល់សិស្សគឺធ្វើឲ្យពួកគេរត់ចោលការសិក្សាទៅវិញទេឥឡូវនេះអត់ដូចជំនាន់មុនទេបងនៅស្រុកគេក៏អញ្ចឹងដែរតាំងពីដើមគេអត់ប្រើអំពើហិង្សានៃការធ្វើវិន័យទេហើយក៏មិនឲ្យបបាក់សិស្សនៅមុខថ្នាក់ដែរពួកជួនកាលនេះជាការខ្មាស់អៀនរបស់សិស្សធ្វើឲ្យសិស្សគុំធ្វើសិស្សអត់ហើយសិស្សអាចរត់ចោលសាលាគ្រូល្អគឺមានការណែនាំគេហៅថាស្រង់សិស្សឲ្យឡើងដើម្បីចូលរួមក្នុងការសិក្សាតាន់គេណាហើយបើយើងបំផាក់សិស្សយើងស្ដីឲ្យយើងវាយឬក៏យើងធ្វើទរណកម្មដាក់អសិលធម៌ធ្វើឲ្យក្មេងនឹងខូចក្រៅពីអំពើអសិលធម៌នៅក្នុងការបង្រៀនរបស់គ្រូមួយចំនួនសមាគមគ្រូបង្រៀនឯករាជ្យប្រមាលមើលឃើញទៀតថាគ្រូខ្លះបង្ខំយកលុយសិស្សប្រចាំថ្ងៃប្រចាំខែខ្លះទៀតលក់នំចំណីឲ្យកូនសិស្សនៅក្នុងថ្នាក់រៀនថែមទៀតផងទាំងនេះគឺខុសនឹងក្រមសីលធម៌វិជ្ជាជីវៈគ្រូបង្រៀនអ្នកស្រីអុកឆាយាវីលោកគ្រូអ្នកគ្រូមួយចំនួនគាត់ប្រព្រឹត្តអំពើអនុសិទ្ធិធម៌ច្រើនដែរគឺក្នុងការដែលបង្ខំសិស្សឲ្យរៀនគួរជាមួយគាត់ហើយនឹងការបង្ខំសិស្សឲ្យទិញនំរបស់គាត់ដែលគាត់លក់នៅក្នុងថ្នាក់រៀនអានេះជាការមួយដែលខ្ញុំគិតថាវាមិនស័ក្តិសមជាមួយលោកគ្រូអ្នកគ្រូយើងដែលគាត់ប្រព្រឹត្តបែបនេះទេចា៎យោងតាមអនុក្រឹត្យស្តីពីក្រមសីលធម៌វិជ្ជាជីវៈគ្រូបង្រៀនមេត្រា13សរសេរទៀតថាគ្រូបង្រៀនមិនត្រូវរៃអង្គាសប្រាក់ឬប្រមូលប្រាក់ក្រៅផ្លូវការឬក៏ធ្វើអាជីវកម្មនានានៅក្នុងថ្នាក់រៀនឡើយគ្រូបង្រៀនត្រូវជៀសវាងការប្រកបមុខរបរផ្សេងៗនៅក្នុងបរិវេណគ្រឹះស្ថានសិក្សាដូច្នេះតើគ្រូបង្រៀនល្អគួរតែជាមនុស្សបែបណាលោកគ្រូសុខេមរិនអោយយបល់គ្រូបង្រៀនល្អគឺជាគ្រូបង្រៀនដែលមានមនសិការគ្រូបង្រៀនមានមនសិការគឺយើងត្រូវតែគ្រប់នៃទឹកក្រមអភិសមាចាររបស់យើងគឺសិលធម៌វិជ្ជាជីវៈរបស់យើងហើយយើងចាំបាច់ធ្វើជាគំរូដល់ជនទូទៅស្ថាបគ្រូបង្រៀនជាសកម្មភាពពីបុគ្គលមិនតែនៅតាមតាសិរទៅតាមទីសាធារណៈគ្រូបង្រៀនមិនអាចធ្វើដោយបុគ្គលជាទូទៅបានទេដូចយើងទៅផឹកស្រាយើងទៅវិញយើងអាចគិតថាវាជាសុខរិយភាពផ្ទាល់ខ្លួនតែសម្រាប់បុគ្គលខាងវិជ្ជាជីវៈគឺនៅមិនសមកណ្ដាលមិនសមត្រូវបានគេរិះគន់យ៉ាងខ្លាំងលោកគួយមីងលីបន្ថែមជាទូទៅគ្រូល្អក៏ជាមនុស្សល្អហើយនៅខាងក្រៅក្នុងសង្គមក៏គាត់ដើរតួល្អអញ្ចឹងជាការពិតហើយយើងអត់ចូលអ្នកសំដែងទេគ្រូយើងចូលអ្នកមានផ្នត់កំណត់ទស្សនវិស័យក្នុងអប់រំហើយឆ្លាញ់នឹងការប្រដាល់ក្មេងហើយឆ្លាញ់ខាងជំនាញរបស់ខ្លួនឯងហើយជាពិសេសគ្រូភាគច្រើនគាត់ចូលចិត្តឲ្យឆ្លាញ់វិស័យអប់រំនឹងឯងបងគិតថាគ្រូពួកយើងដឹងហើយតែជាគ្រូមិនអាចធ្វើមានបានទេក៏ប៉ុន្តែគាត់នៅតែធ្វើដោយសារនេះជាអាជីពដែលគាត់ជំនាញចំណងចំណូលចិត្តគាត់ចាប់អារម្មណ៍ហើយគាត់ចូលចិត្តបង្រៀនអញ្ចឹងជាច្រើនអាយុបរិកម្មកិច្ចការរបស់គាត់នៅខាងក្នុងថ្នាក់ក្តីក្នុងសាលាក្តីនៅខាងក្រៅក្នុងសង្គមក្តីគឺតែងតែមានភាពគេហៅស្ថេរនៅក្នុងការអនុវត្តក្នុងរស់នៅក្នុងសង្គមរបស់គាត់បាទអ្នកស្រីអុកឆាយាវីគ្រូបង្រៀនដែលល្អគឺត្រូវមានការសន្តោសប្រណី
ការដែលអប់រំណែនាំគឺមុខវើងគាត់ដើម្បីឲ្យគាត់ទទួលនៅចំណេះដឹងផ្ទៃចំណេះដឹងពិតប្រាកដរបស់លោកគ្រូអ្នកគ្រូទៅចំពោះសិស្សានុសិស្សកាលពីថ្ងៃទី11សីហាឆ្នាំ2015ក្រសួងអប់រំចេញសេចក្តីជូនដំណឹងថាបេក្ខជនមាននិទេស A B និង C ក្នុងការប្រឡងបាក់ឌុបឆ្នាំ2014និង2015ហើយដាក់ពាក្យប្រឡងធ្វើជាគ្រូបង្រៀនបឋមនិងមតីសិក្សានៅរាជធានីខេត្តរបស់ខ្លួនក្រសួងនឹងផ្ដល់អតិភិបឲ្យជាប់ជាស្វ័យប្រវត្តិពុំចាំបាច់ប្រឡងឡើយហើយនៅពេលកន្លងទៅលោកហងជួនរ៉ុនក៏បានលើកឡើងដែរថាក្រសួងអប់រំលើកទឹកចិត្តឲ្យអ្នកខ្លាំងពូកែចូលធ្វើជាគ្រូបង្រៀនរដ្ឋមន្ត្រីអប់រំក៏អំពាវនាវឲ្យនិស្សិតដែលរៀនចេះចប់នៅបរទេសត្រឡប់ចូលស្រុកនិងធ្វើការព្រមទាំងបង្រៀនដល់អ្នកជំនាន់ក្រោយទាំងនេះគឺស្របតាមគោលនយោបាយស្តីពីគ្រូបង្រៀនរបស់ក្រសួងអប់រំយុវជននិងកីឡាចេញផ្សាយកាលពីថ្ងៃទី27ខែឧសភាឆ្នាំ2013ដែលបានបញ្ជាក់ពីយុទ្ធសាស្ត្រទាក់ទាញអ្នកមានសមត្ថភាពឲ្យប្រកបវិជ្ជាជីវៈជាគ្រូបង្រៀនទោះយ៉ាងណាក្តីការរៀនពូកែតែមួយមុខគឺពុំគ្រប់គ្រាន់ទេព្រោះច្បាប់ស្តីពីការអប់រំដែលប្រកាសឲ្យប្រើនៅថ្ងៃទី23ខែតុលាឆ្នាំ2007ឲ្យផ្ដោតទៅលើក្រមសីលធម៌វិជ្ជាជីវៈហើយបុគ្គលិកអប់រំទាំងអស់ត្រូវតែអនុវត្តការងាររបស់ខ្លួនដោយយកចិត្តទុកដាក់និងទទួលខុសត្រូវខ្ពស់ដូចដែលមានចែងនៅក្នុងមាត្រា37វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងលោកសានអ្នកកញ្ញាកម្មវិធីព័ត៌មានសម្រាប់ព្រឹកនេះបានមកដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណអ្នកភក្តីភាពរបស់អស់លោកនាងក្នុងការតាមដានស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ចាប់ពីម៉ោង8ព្រឹកនេះតទៅជាព័ត៌មានភាសាបារាំងខ្ញុំសូមអរគុណអ្នកភក្តីភាពរបស់អស់លោកនាងក្នុងការតាមដានស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI អរគុណសំសិហានៅបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអេងគីម៉ងព្រមទាំងសហការីសូមអរគុណនិងសូមជម្រាបលាD.